ទេបតាអាពេលមកវារំភើបកូនកន្លោះកូនកំងនេះសញ្ញឹមស្រស់កំងហើយតែញឹមចឹងទៅតិចទៀតមានលៀបចូលជឿរេមានលៀបចូលជឿចូលតាមណាប្រឡងធារកាមានដៃលោកអ្នកលៀបចូលតាមអាលោកធារកាអូកន្លោះអត់បានហ៊ានថាទេខ្លាចរំភើបចិត្តទេថ្ងៃនេះគឺមង្គលដល់ប្រសើរគ្រាន់តែអាចារ្យលោកបានអុជធូបកំបងសំរោងហើយលោកប្តឹងផ្ដាល់ថាបើសិនថ្ងៃនេះលោកមហាសម្បត្តិទាំងបួនលោកជាបុគ្គលដែលមានភពដ៏ដំសូមឲ្យពាក្យរបស់លោកនឹងដល់ឋានព្រះអិនប្រាំត្រង់ប្រមាលមើលឆើព្រះអង្គឆ្វេងយល់ថាថ្ងៃនេះឃើញលោកទាំងបួនលោកស្លៀកពាក់ល្អផ្លៃម្ចាស់ថ្លៃឲ្យដាក់ពណ៌ត្រូវគ្នាល្អណាស់ម្ចាស់ថ្លៃដូចជាពុំជាមួយកូនអស់កូនស្រីឃើញមានដាស់បៃតាស្រស់ស្អាតលោកសប្បាយចិត្តណាស់កូនកំឡោះក៏អញ្ញឹមស្រស់កូនកំងក៏អញ្ញឹមពព្រាយដាក់មានផៅសតានចាស់ទុំអូវីនេះហើយយាននោះក៏អញ្ញឹមវិញថ្ងៃនេះខុសគ្នាបន្តិចទៀតកូនកន្លោះកូនកំងអញ្ញឹមបានលុយយាយយើងឯងអញ្ញឹមអស់លុយអាទីទៀតចាក់ទឹកតែផងចងដៃហើយត្រៀមទៅមែនលៀបចូលតាមតាលោកធារកាសទេលៀបចូលតាមយើងចងដៃអូខេទេអូខេលើដៃសាធុយកពីអ្នករីពុនទៅអូចាំបានណាលោកអើយមកកងនេះក៏មិនរួចខ្លួនដែរកបោកធំធំណាស់អានបានសរសើរដល់ជាតិនេះមានរូបឆោមលោមពណ៌ល្អគ្មានទាស់ត្រង់ណាធ្វើឲ្យព្រះអិនរំជើបរំជួលលោកទុំមិនលោកបោកមិនលហើយបានប្រមើលមើលទៅថ្ងៃនេះព្រះអិនក៏ហៅទេវតា10000អង្គទេពធីតា10000អង្គមកប្រជុំព្រមព្រះអិនមានទ្រង់អបិជ្ជអង្ការថាដើថ្ងៃនេះយើងគួចងដៃដល់មនុស្សលោកចងជាអ្វីព្រះអិនទ្រង់ឆ្វេងយល់ថាបើសិនលោកចងជាមាសជាប្រាក់កែវកងពីទូសរកាលោកមិនបានមានមិនខ្វះទៅហើយហើយបើចងជាដីស្រែចម្ការវិដាឡានក៏លោកមានមិនខ្វះទៅដែរលោកហើយព្រះអិនក៏លោកទ្រង់គិតថាមានតែរបស់5យ៉ាងគត់ដែលជារបស់ដែលមានមង្គលសរីសុស្ដីមានកន្ត្រៃក្រាស្និតកំបិតកោគុណធៈពីដោបញ្ចាំអង្គដែលជាមានសរីសុស្ដីអាចជារបស់ដែលមានវយុមានស័កចម្រើននៃកសាកសីជួយបុត្រាបតីលោកទាំងពីរកោជាឆោមលោកពណ៌ល្អស្រស់រូបបរោះឯណាល្អពំដូចជាកូនចៅខ្មែរខ្សែស្រឡាយចិនផងដែរទេវតាសួរមិនបានដឹងព្រះអិនមិនបានដឹងសវណ្ណរាខ្សែចិនព្រះអិនបានប្រាប់ថាបាច់បានជាសវណ្ណរាខ្សែចិនមកពីសវណ្ណរាផ្នែកទុយទុយសវណ្ណរាដែរគឺខ្ញុំនេះហើយផ្នែកខ្ញុំលឹកបាច់មើលគ្នានេះយើងទៅតោដូចគ្នាមកខាងនោះរត់តោជាខ្ញុំដូចទៀតទៀតហើយតែបានណាចាក់ទឹកតែចិត្តបដល់ហើយនេះខ្ញុំគាត់ជួយរំលឹកទេខ្លះអាចទៅក្រៅបាត់ទៅចាក់អូសទៅស្ដាយក្រោយដូច្នេះហើយមិនត្រឹមតែប៉ុណ្ណឹងលោកប្រមាលមើលឧបនិស្ស័យកូនលោកទាំងពីរជាបុត្រកតញ្ញូកតវិទីជាអ្នកមានការគោរពដល់ចំពោះអ្នកមានគុណធ្វើឲ្យរំភើបដល់ឋានព្រះអិនណាស់បើចឹងលោកគ្រូភ្លេងក៏នៅកណ្ដោយពេលវេលាលោកវាបានមានការកំលែងបាត់ប្របីឲ្យស្រីទេពជាដាស់នឹងចាក់វិមានឋានធ្វើដំណើរឲ្យបានជាគូទៅក្នុងឱកាសវេលាសូមគោរពអញ្ជើញទៀតជាមង្គលច្រើនស្រស់ពិសីពេលយើងក៏បានដល់ហើយបងអញជើងទៅស្រីសំពែអង្គៀនលោកប្រងស្រីរត់តសំដីមកទេកញ្ញាអូបងបាន
តែអង្គុយឲ្យញឹមតាំងពីព្រឹកបតុលស្មើនឹងហ្នឹងពិតប្រកាសខ្លាំងណាស់រូបម្សិលមិញកូនកុំអត់ចេះញឹមសោះចាំបាទដឹងមិនអីហាក់ឯងទៅបងបាទម្លាប់សត្វទេវតាបានឈានពេញប្រពន្ធអូតាមម្លងតែកូនលោកថ្ងៃនេះអូនឃើញទេមង្គលដូចភាសិតចិត្តគេពោលថាចាំយញឹមរោគស៊ីធូពិតប្រកាសធ្វើមកជួងរោគស៊ីតាំងហើយបើទៅញឹមចឹងចឹងវានឹងចំណេញចំណងដៃតូចដាក់ខាងប្រុសខាងស្រីបានម្នាក់ 45,000 ដុល្លារទៀតចាមកកូនក្រុមចឹងរត់តែញឹមបងអើ 45,000 សប្បាយចិត្តជាថ្ងៃមង្គលទេធីតាអូនអូនធ្វើទេកូនលោកហេតុតែខ្សែស្រឡាយខ្មែរខ្សែស្រឡាយកូនចឹងចាចាកូនស្រីបញ្ញវន្តកលយ៉ាងនៃស្រីល្អ5ប្រការអីខ្លះទៅបងទេធីតាមិនដឹងទេអីចាបាទកូនកំឡោះចាស់សក់បាទមើលទៅសក់ទៅមិនដែរអាម៉ូតលើទុំខឿននេះសាកុំមើលយូរពេកកូនស្រីទៅទៀនដែររីឯទី2គឺមានល្អស្បែកមើលចាស់ទេមើលទៅស្បែកម៉ាដូច4នាក់ហ្នឹងមិនដែរខុសគ្នាទេសាអត់មានតាមម៉ាអត់ទេដឹងតែអាំងប៉ៅចិត្តមកដល់ហើយចឹងយើងត្រូវសើម៉ាស្អាតស្អាតម្យ៉ាងម្នាក់ម៉ាបែបចាស់ទៅលោកបាច់ស្បែកចំណាស់ទាំងទៅបាច់មើលទេមើលមិនឃើញទេស្រីគេហៅថាស្រីល្អរោមរុំសតឡំនឹងបាទរីឯទី4គឺល្អចិញ្ចាចជើងថ្មីស្ដែងតែរួមអើឃើញទេអើអីគូនេះហេតុតែគេស្រឡាញ់គ្នាទៅបើដាក់តិចមកគឺសរីសួស្ដីសម្ងំរីឯទី5គឺល្អកិរិយាវិជ្ជាសម្បត្តិតាំងពីកើតមកសម្ដីវារស់ធ្វើសាសារិកានិយាយទៅរកលោកអ្នកឯណាតែងតែមានចិត្តអាណិតស្រឡាញ់ដល់ហួងហើយហួងក្រៃក្រៅមើលទៅស្ដាប់ដៃហួងអ្នកកំដរទាំង3មើលចំនាងទី1មិនសូវហ៊ានញឹមទេគឺជាសុខចិត្តស្ញាច់យកតែម្ដងក្រោកតាំងពីព្រឹកអលឹកតាំងពីម៉ោង2យប់ដល់ហួងមកសង្កត់ចាំនៅកុកពេជ្រកោះពេជ្រមុនហើយចាំធ្វើអីចាំឲ្យភ្នួងគេផាត់មុខឲ្យបើ3មើលកំដរហួងហ្នឹងរីឯនាងទី2ឃើញទេបាទញញឹមបីដូចត្រូវឆ្នោតពលានដុល្លារនាងទី3ឲ្យញញឹមសុខចិត្តណាស់ចាសុខចិត្តផងអផងភ័យផងហេតុអីបានអញ្ចឹងបងក្នុងចិត្តអង្គុយគិតហើយអញចាចាបងមិនតែពេញចិត្តទេអន្តិទេវតាពូកងឲ្យអូយកុំបាច់ឌីក្បាលទេយើងនោះក៏គេប៉ែតៃដែរព្រោះអីមុខយើងនឹងស៊ីធូថ្ងៃមើលទៅ YouTube គេអូបាទល្អប្របីកូនស្រីមិនត្រឹមតែប៉ុណ្្នឹងមិនមែនស្រីល្អ5ប្រការត្រឹមតែល្អ5ប្រការទេតែនាងចេះអីខ្លះទៅបងជំនាញវិជាមេផ្ទះចាចាបងមេផ្ទះចេះគ្រប់បែបយ៉ាងចាជាពិសេសចេះធ្វើម្ហូបនេះម្ហូបចេះប្រមាតើហួងជំនាញមុខអីទេចាជំនាញអីទៅមើលហួងជំនាញមុខម្ហូបអីជាងគេទៀតជាកំពីមែនមិនតែពេញចិត្តទេចៅសាពេញចិត្តបងមកហើយណាហួងណាទៅផ្ទះដាក់តពកជាជាដល់ទៅហើយដល់មហូបមិញមិនផ្នែកជាណាគឺជំនាញជាពងជាជាចាហើយចុះផ្នែកស្ងោរហួង
ពីពងវានេះទៅបើមើលស្អោជំនាញស្អោចាំទូអេភូទ្រូងទីតែនឹងគួយភ័យអើយពងវាជាទៀតពងវាស្អោឯអីឃើញទេនេះជាសម្ដីរបស់កូនស្រីពីរូបមែនរីឯបណ្ឌិតកូនប្រុសឯនេះវិញអូនកូនប្រុសល្អដែរគាត់ក៏មិនរងតាមរោងកុនរោងធំបាក់រោងតែអកដំអីក៏មិនដែររងមកទេហើយបើចង់រងវិញហួងណាកូនប្រុសល្អណាស់សុខចិត្តលួចទៅរងនឹងខ្លប់មែនទេទៀតអត់ទេអេស្អាតទឹក3នាក់យូរថាកូនលោករងខ្លប់តែបើទឹក3នាក់ជំនាញទេចាគេទៅហើយចិត្តណែនិយាយនឹងចំណងដៃបាននឹងស្រោមចប់មកទៅផ្ទះទេណាចាសួររួចទៅរងខ្លប់ហ៎អត់ទោះនិយាយទៅឆោតយើងមកកំដរកូនកំឡោះថ្ងៃហ្នឹងគឺយើងស្ម័គ្រស្មោះមកទាំងអស់គ្នាមែនទេបាទមកកំដរដោយមិនដូចថាយើងមិនគិតពីពេលវេលាទោះបីថ្ងៃហ្នឹងត្រូវទៅរៀនក៏យើងសុំច្បាប់អត់ទេដើម្បីកូនកំឡោះមែនទេបាទយោហោកំដរចប់ទៅម្ដាយកូនកំឡោះឲ្យ200ដុល្លារយករីរៀនយកចាំបាទណាស់គ្នាចាំទៅបងគិតទៅ3នាក់អស់600ល្មមដាក់ប្រយោគចប់ថ្ងៃកូនលោកប្រហែលវិញទៅបាទប្រហែល200ចងដៃសវណ្ណរាវិញប្រហែលដល់វាមកមួយបោះយ៉ាងចង់ក៏ដល់វាបានទុក190ស៊ីមួយចានេះជាសម្ដីពិតរបស់អ្នកកំដរចឹងតាបរៀនក៏កុំអោយបាននិយាយលេងនិយាយសើចថ្ងៃនេះឃើញកូនលោកសុបាយចិត្តទេធីតាចាចឹងហើយបានប្រអិនខ្វល់ខ្វាយណាអូនហើយយើងចង់មកពងនាំពធុព5ប្រការយកទៅចម្រើនកេសាកេសីជូនបត្រាបត្រីលោកទាំងពីរហើយមិនត្រឹមតែប៉ុណ្្នឹងទេទេដាដឹងទេចាំមិនតែបានប្រមាណមើលអស់ហើយឧបនិស័យកូនប្រុសកូនស្រីរបស់លោកគេថាកូនប្រុសអ្នកប្រាជ្ញព្រឹទ្ធបណ្ឌិតបិទ្ធលោកកវីសំដីចរចាទៅអ្នកតាបៃតាគឺលោកចេះគោរពប្រណិប័តកូនស្រីក៏ដូចឆ្នាំដែរចាប់តាំងពីពេញវ័យកំមអូនឃើញទេរូបឆោមលំពងមានល្អមានទាស់ត្រង់ណារីឯកូនប្រុសឯនេះវិញរៀនបានខ្ពង់ខ្ពស់សំដីពីរស់កិត្តិយសដល់ដល់ម្ដំហើយកុំឃើញចឹងបកែរលួយណាស់ចាំចាំបងចាក់តាំងបកកូនប្រុសបកែរលួយតាំងពីអាយុ2ដងចាំអូបាទចាំនេះមិនមានទេកូនកុំឆ្ងល់អី2ដងទៅរស់ស៊ីអីទេវតាខ្ញុំឆ្ងល់បងលោកទៀតអូនដឹងទេបានកូនកុំក៏កូនលោកគ្រប់លក្ខទៀតបកែទុំរួយដូចគ្នាចាំចាំបងអីនេះបកែរលួយឯនោះបកែទុំចាំឧទាហរណ៍ថាសវណ្ណរារកបាន10000ដុល្លារអាហួងទុំ10000ដុល្លារមែនទេហួងអូនទីងាយក៏អាចអោយយើងក៏សួរថារកបាន10000ទុកគុំ10000មែនទេណាបែរទេតាលឺតែប៉ុណ្្នឹងម្ដាយក្មេងកាហៅដឹងតែចែកអាទៀះលោកនៅឲ្យហួងទាំងអស់ត្មងចាចាទៅម្ដាយបកើតនោះក៏ចាប់ដែរកាហៅទៀះប្រមាណខាងស្រីខាងប្រុសនោះគឺឲ្យបកូនទាំងអស់ចាសบายចិត្តនេះលោកសบายបាទហើយដឹងតែលោកឲ្យកូនហៅអស់ហៅអស់ពីខ្លួនលីលោកទៅនៅឯណាដឹងទេទៅណាទៅណាទៅវត្តចង់បានអត់ទេទៅទៅរងថ្ងៃសិលចាធម្មតាលោកបីចំណាស់ប្រហែលមកក៏គឺលោកសិលទៀនបាទជាស្ពានចម្លងទៅខាងមុខទេពធីតាមិនត្រឹមតែប៉ុណ្្នឹងណាកូនប្រុសបកែលួងភរិយាណាចាទីនេះខ្ញុំមិនជឿសោះបងមិនជឿអ្មេចសំដីតាំងពីតូចនិយាយរោគនារីណាធ្វើឲ្យនារីនោះស្លប់ចិត្តស្រឡាញ់តែម្ដងបាទផងតែតែហួងគាត់ថាថាប្តីហាមួយម៉ាត់ធ្លៀមគឺថាគោរពប្តីត្មងហើយមិនធ្វើតែប៉ុណ្្នឹងបកែលោកភរិយាណាចាចាខ្ញុំកុំឃើញមុខមិនបានជឿខ្ញុំមិនទាន់ឃើញកុំឃើញមើលវាខាងប្រុសខ្ញុំអីចាមិនទាន់ឃើញតែឥឡូវត
ាត់តែធ្វើតែខ្ញុំឃើញចាំពេលខ្ញុំឈាមដែលដួងលោមកូនកំងបន្តិចទៅកាយវិការទន់ខ្លួនទៅបើដៃក្មេងពេញចិត្តទ្រពសម្បត្តិយ៉ាងម៉េចចៃទៅអស់ពីទេលោកហើយបើថាអត់ចេះបើកំរូខ្ញុំឧទាហរណ៍ថាអាទិត្យនេះប្រពន្ធខ្ញុំចុះហើយគេអត់គូឲ្យសមឧទាហរណ៍ណែអត់ទេគាត់សំដីអាទិត្យឯងចាំបាច់ធ្វើឯងអឹមអៀមទៅអីឧទាហរណ៍អាទិត្យភរិយាតែខ្ញុំដូចថាភរិយាខ្ញុំខំខ្ញុំដួងសពទេវីគឺចង់ញ៉ៃញ៉ាក់បបបញ៉ៃឯងហ្នឹងអាទិត្យហ្នឹងវិញអញ្ចឹងត្រៀមដាក់សបណ្ដាណាណែឲ្យគួងសុខចិត្តតិចតាមីអើយមីទឹកឯងមីអើយមីទឹកដប់ផងបេះកវលដៃគូក៏មកខ្ញុំមើលតន់ដែរអត់ទេដៃ2ទឹកទៅដៃ2កុំអាកុំអាខ្ញុំជិះទៅដៃ1ទៅថាយើងនឹងចេះលួងទៅដៃ2អីចឹងទៅណាធ្វើមិនឲ្យឪពុកក្មេងមើលទៅសុខចិត្តយូពីសិបងកូនទៅដាក់ស្អីឯងពីស៊ីស៊ីទៀតនិយាយរាល់ទេណាបងម្ដាយឯនោះរំភើបចង់ធ្លាក់ពីលើក៏អីចាចាបងម្ដាយតាំងពីកូនកើតមកម្ដាយឃើញកូនណាចេះកាយវិការបែបសិល្បៈចឹងទេចាហើយជិះមើលហួងលួងសវណ្ណរាវិញចាចាបងជិះមើលកូនលោកល្អប៉ុណ្ណាចាហួងចាប់ដើមហួងណាឲ្យម៉ែក្មេងសុខចិត្តទៅធ្លាក់ពេជ្រទំដុំទំដុំមកហើយអស្វាមីអូប្រត់ដឹងស្អីខាងព្រោះអាគេមិនទាន់លួស្ដេចឧបតិហោបើលោកខំប្រពន្ធខ្លាំងហួងចេះរួងដូចបាញ់មិញខំកើតទេតើទេហើយហួងវិញបើសិនខំប្តីប្តីរួងលោកដូចបាញ់ខំកើតទេហួងអត់ទេការលេងការសោជាកតិមួយសម្រាប់ឲ្យអ្នកទាំងពីរយកជាគំរូបើសិនហួងជាទឹកសវណ្ណរាត្រូវបើសិនហួងជាភ្លើងពីប្រំប្រំមិញប្រំទៅហួងជាទឹកសវណ្ណរាជាភ្លើងមិញបើសិនហួងជាភ្លើងសវណ្ណរាត្រូវជាទឹកហើយបើសិនជាសវណ្ណរាជាភ្លើងហួងត្រូវជាទឹកទឹកចិត្តទៅវិញទៅមកវាចេះស្រឡាញ់គ្នាដោយកាយវិការអំបញ្ញមិញពេលនោះហើយអ្នកទាំងពីរនឹងមានសុភមង្គលមួយជីវិតជុំពរណាសវណ្ណរាព្រមទាំងហួងការរួចទៅសូមឲ្យមានគុំគ្រឹះនៅឡានជីសិទ្ធិរីទំនើបអនាគតដ៏ខ្លីឲ្យហួងសវណ្ណរាមានលុយយ៉ាងហោចណាស់$4,000,000ទុកគ្រាន់ធ្វើតាមទុនរុស្ស៊ីបើបាន20-30,000,000មែនគិតមកក្មេងម្ដាយក្មេងដើរលេងប្រហែលប្រទេសដែរជុំវិញពុកលោកធម្មតាទេណាបងបាយឲ្យលោកស្ដាប់ចោះទៀតនេះជាទឹកចិត្តរបស់កូនពុំមាន4-10,000,000អត់ទាន់បើកក្រុមហ៊ុនទេជួយម្ដាយដើរជុំវិញពិភពលោកសិនចោះហួងវិញដែរបណ្ដាទៀតបើមាន4-10,000,000ជួយនគរម្ដាយក្មេងដើរលេងប្រហែលប្រទេសដែរជុំវិញពិភពលោកហើយចង់មកហើយកុំមកជួនឲ្យយកទៅដែរអត់ទៅអស់ក៏មិនបានបងតើវាមិនបាក់អីតែជីមចាំងតែនិយាយលេងនិយាយសើចចាំងភាពទឹកចិត្តកតញ្ញូនេះសូមឲ្យមានជាតារាតរៀងទៅចំពោះអ្នកមានគុណគេហៅថាបុព្វការីទេវតាខាងដើមព្រះដែលស័ក្តិសិទ្ធិបំផុតគឺព្រះដែលនៅវត្តអុយធូថ្ងៃហ្នឹងសូមថ្ងៃហ្នឹង3-400ឆ្នាំទៀតមិនទាន់បានប៉ុន្តែព្រះតពូនេះបាយអុយធូទេការហើយលើកជង្គង់ក្រឹបបែរឲ្យខ្វះ50,000ទៅយក3,32,000បាទភ្លៀងជឿទេសវណ្ណរា
ជឿអាចកាវិញលទ្ធិគុំសុំទៅណាប្របាទជុំនេថាអពចំពោះតែអ្នកទីអប្របីទេវតាសត្រៃស័ក្តិសិទ្ធិប្រអិនបង្កប់ទទួលយើងទៅពីប្រាណបានកាត់សក់បកសរីលោកគ្រូលេងសុបនចាក់ដីឲ្យយើងខ្ញុំប្រុសស្រីធ្វើដំណើរជ្រៀតផងរងហងរោគលោកឯណាដែលលោកមានផងសំពះសសច្ចាក្នុងចិត្តទៅអ្នកទីតែលេខស្ដេចទេវតាចឹងអ្នកទាំងពីរជាតំណាងទេណាប៉ុន្តែបានហែហោមកនៅកត្រៃមាសក្រាស់ប្រាក់ទឹកគុណចាក់ពីដៅចឹងរបស់អស់តែនេះជារបស់ស័ក្តិសិទ្ធិកាត់កោចិស័យគុណប្រពន្ធស្រីទៅពិតជាកើតមាសកើតពេជ្រកើតស្រីសួស្ដីពិតប្រកបមែនទេទៀតប្រកបណាស់មិនចាស់បានមកពិតប្រកបមែនហើយខ្ញុំបាច់បាច់ឲ្យកាត់សាក់លបងទេសូមអញ្ជើញអ្នកទាំងពីរយកទឹកលោកជួយអូបាទបាទហើយយកកដៃជាវទៅយកទឹកយកទឹកចិត្តស្មោះលោកឲ្យអីយកនឹងបាទឲ្យតែជារបស់ស្រាស្រាការជឿពីទៅអ្នកមើលបានចិត្តចូលឆ្នាំចិនផងបានអានបាវិទៅប្រអិនអណាស់វាបាទអញ្ចឹងសូមប្រសិទ្ធពរបបសុស្ដីដល់លោកមេបាទាំងពួងព្រមទាំងចាត់ទុំអង្គពីអាដាមលោកជំទាវណាក្នុងឱកាសវេលាឆ្នាំចាស់បានចូលឆ្នាំថ្មីនេះសូមឲ្យលោកប្រកបដោយសេរីសុស្ដីជាពិសេសសុខភាពបរិបូរណ៍ជួននិមយុគយូរយូរលោកប្រាថ្នាតែទៅប្រកបកិច្ចការនេះឲ្យជោគជ័យគ្រប់គ្នាកំបីគ្រៀងគ្រាសាសាទុកសាជឿលោកឡាកាត់សក់ដោយសេរីសំឡងវិរិយទៀតបាទអញ្ចឹងសូមគោរពជំរាបជូនមាតាបិតាកូនស្រីឡាកាត់សក់មុនបន្តមកមាតាបិតាកូនប្រុសឲ្យបន្តទៅនិយាយតាមណាជឿចូលតាមខាងកូនស្រីហើយដល់ពេលចេញមកវិញចេញខាងកូនប្រុសទេណាកូនស្រីសូមពិភពចាំតិចខ្ញុំ